ลูกเมียนเปลหมุยสกุลก็บานสู้แต่การปูสายหนึ่งมิงบุพาธาปุกเขมกไม่เขมกขยมบานพชูจมกาพชูสายรุยรอลเอาหายตาดอดเปขยมเรียบกาจมวยหนึ่งอนมาลีหายมันเตตาไอทเวรุยรอลเอาหายมันเตเบิ่งจังบานถามไหมแต่ปกเวียจังเลือกกลมาลีเอาอาหลงงมันเนี่ยนี่แมนตีปอกจะมันจำบ้านไปได้หลงงแบบนี้เต้ไปได้เปียบังเต้ตาอนมาลีหนึ่งมิงบุพาจองเมียนในทาการเงียดได้ขยมคอมทเวนัวตุกเชียซาบองมันเตกลมอ่อนจัดไอปูมันจ้องบ้านกูนประสาละงงละงี้ละเงอมันกรุบตึกโดยไอ้ตีปนแต่บ่ไอ้เปิดเจสลายกูนมันลีมันบาดเตอหน้าตีเนบ่มราตีนี่สั่นเฮยจูนขเนนุได้นิกุมได้เจโกนลูกเศรษฐีก็บ้านได้โจลหมกจีมุ้ยหนึ่งมีเจจรานในขนมใดจมเรียบสู้ละปูจมเรียบสู้ในมิงดอดเป็ดได้ขยมหมดดันดังอนมาลีให้เมียนในทะปูบานเลิกอนมาลีก็เอาบรอมันเนี่ยนี่ให้มันเตแต่อันเจนน่ะบ้านเจเจตกัดสำได้แบบนี้โอ้อันเจเนบำราระบอกกูสนายยืงมันตีเมื่อเฮยเกคือเจเนตเพื่อกาเอาขยมในจมกากรอยเอ้ยนี่บ้านซ้ำจิกลภาษาบอกขยมเปิดแมนเหมือนจ้อแต่งสังหาเมียนแต่งเมียประแถมตีดแมนไฮปอกขยมปัจจิร้องจำบ้างนี่กลมอยู่ไฮชับเรียบการปกขยมตั้งปีแต่นาปกไม้กุมนึดละอ่อนน่ะขยมนึงเรียบกาโกนใสหนึ่งเนี่ยโปรฉับนี่แต่มาดองจำในสกุลไอสลายโกนปูหน้าเหมือนตีปดนะขยมปดเจสลายมันลีคลังมันเต้นบ้านจึงละอ่อนน่ะปูเกิดทำเมียนวิธีละอ่อมาอย่างไอเตอร์บำราในจมกาข้างกรอยเตอร์โปรไอก็บ้านเคยโกนมาลีเรียงรอดทั้งไงได้เปิดเตี้ยเมียนในทะปูมันบันดังขยมตะวิงเตมาเนเมื่อเฮยบ่ไอสลายโกนปูอย่างนี้จึงไอบำรากาในจมกาข้างกรอยจ่อออกกุนนะปูมันทักขยมถ้วยเจเนบำราก็ได้เอาแต่บ้านเคยมกเอามาลีขยมสบายจัดให้ออกกุนแมนเตนสกุลบัตุใบเจียปูไซมหนึ่งมีบุผาเนียงมันลีปลาเอาถ้วยกากรุบแบบย่างก็ได้ปนใต้จงกร่อยตัวเจียปูกีมันตอบสนองก็สกุลมันขังตัวเตวิงก้อนในใต้บอมราดอดได้ตาก้อนเปิดเจียสลังมันลีดอนมันหลังหรือก็ก้อนมีนโกลบอมน้องเอาไว้เสียงติดดังการเงียดเด็กชมเอาถ้วยยังไม่ตาหายเนื้อโปรโกนประสาทตุกเจ็ดจ่อขยมเปิดจะบ้านถ้วยรุ่ยหายโซมือจ่อพตลประโบราณนี่สะอาดตีโอ้โหเปรหายนี่คือจะพตลประได้เจวัตถุโบราณมีดำไหลนะปุกเปิดเชปกายลุยแมนลูกกูนภาษาโยลยังนาได้พตลประนี้เปิดเชละออมันเต้นเวียมุกจะมีดำไหลนะเบิ่งจังมาดองนี้ผู้ยิงกดโยวิตลวดในนาได้เรื่องนี้ปุกตุกจัดจ่อผู้ยิงหนึ่งลวดจมูกนี้จมูกเกทากีหนึ่งมาต้นนะปุกเขมรปนตายปุกตรัสถ้วยเรื่องมวยสั้นตาเรื่องไอ้เตอปุกช่วยเรียบจำโยวีแต่เละตุกในกระไลมวยลูดดอลทั้งไงได้ชมวยหมอหายยิงหนึ่งลวดแต่มาดองประเสริฐน่ะมาดองนี่ขยมบ้านจูบชมวยตัวหายแม่นให้เวียกระดอลเป็ดเด็กชมสองสักอ๋ออันตีอะไรปุกโยวีแต่เละตุกสันจ่อจำนายขยมสมแต่ดาเลี้ยงจมวยหนึ่งอนมาลิสันให้บาดก้นภาษาตามสำรวจจ่อจำนายขยมสมแต่ถ้วยการนี่ให้จูนขเนียนุได้สกุลก็บานลือเรื่องร้ายแต่งอ๋ออมปีพตลประดับบัดอ๋อตามปัดพตลประดับบัดคือนาทีนินตาผู้สามปัดจะลุยเละถ้วยเรื่องมันกอบใบจมพูไม่พุ่งปัดแมนนี่ยัยบานนี่หายสกุลก็บานโยเรื่องนี้เตยจมรีบไม่พุ่งแต่งอ๋อปูไม่พุ่งจมรีบซัวละอ๋อหายสกุลแต่ไอเมามีนกาไอได้ไอชื่อจัดในเรื่องได้เก็บได้เปียแมนตีบานเจมรอปูเตียงแต่เหตุหอบแบบนี้ปูขมันเยเลงตีขมันนี้จังปราปูทาตลประขมบานอำนังปีวีหาย
ពិតមែនណាឯងពិតជាប្រកែមែនពូទឹកចិត្តមនុស្សមិនខុសនោះទេពូខ្ញុំដឹងថាពូគេធ្វើបែបណាហើយពូយើងនឹងចាប់យកក្រុមពូគេទាំងអស់តែម្ដងប្រសើរណាស់បងសំឡាញ់ម្ដងចាប់ឲ្យបានទាំងអស់ទើបវាជារឿងដែលប្រសើរថ្ងៃនោះសគុណនិងមេភូមិបានរៀបចំផែនការមួយដើម្បីចាប់ក្រុមឈ្មួញនិងចោរទាំងអស់យ៉ាងល្អិតល្អន់រៀបចំផែនការរួចហើយពួកគេក៏សម្ដែងដូចជាធម្មតាវិញហាក់គ្មានរឿងអ្វីកើតឡើងឡើយបងហេតុអីក៏បងនាំអូនមកទីនេះវាស្ងាត់ពេកហើយណាបង ទីនេះគឺជាទីស្ងាត់មែនហើយប៉ុន្តែក៏ជាទីដែលផ្អែមល្ហែមដែរណាអូនមិនគិតទេថាទីនេះស្ងប់ស្ងាត់ល្អនោះពិតមែនហើយបងអូនគិតថាទីនេះពិតជាល្អណាស់បងពិតជាផ្អែមល្ហែមមែនប៉ុន្តែអូនដូចជាខ្លាចអាម៉េចមិនដឹងទេបងនាងខ្លាចគឺត្រូវហើយព្រោះយើងនឹងសម្លាប់នាងនោះអីបងនិយាយអីហ្នឹងក្រែងអូនជាប្រពន្ធបងតាអីនាងជាប្រពន្ធយើងមែនហើយប៉ុន្តែយើងមិនស្រឡាញ់នាងទេយើងស្រឡាញ់បេះដូងនាងតាស្រឡាញ់បេះដូងគឺមានន័យថាស្រឡាញ់ខ្ញុំហើយតែបងហេតុអីក៏ចាំបាច់ធ្វើមុខមាំខ្លាំងម្ល៉េះគឺយើងចង់បានបេះដូងរបស់នាងដើម្បីយកទៅលក់នោះអីបេះដូងស្រីកមុំគឺជាឱសថដ៏អស្ចារ្យមិនចឹងមានន័យថាលោកកំពុងតែបោកប្រាស់ពុកនឹងម៉ែខ្ញុំហើយនឹងបងប្រុសខ្ញុំមែនទេអើយអាចោលឈាមខ្មៅមែនហើយពួកគេលុបលន់គឺសមតែទទួលបានផលអញ្ចឹងហើយនេះក៏ជាឱកាសដែលពួកឯងត្រូវសងដែរវើយអត់ទេខ្ញុំមិនព្រមទេជួយផងស្រែកទៅស្រែកយ៉ាងណាក៏គ្មាននរណាគេដឹងដែរ បងជួយផងមានឃាតករសម្លាប់មនុស្សម្លិះតែងតែរំពឹងថាបានប្តីជាសេដ្ឋីអ្នកមានតែជាអកុសលនាងជួបមនុស្សដែលមិនស្គាល់ចិត្តបោកសម្លាប់ខ្វេះយកបេះដូងទៅវិញនាងទៅងាប់ចុះចំណែកបេះដូងនេះយើងនឹងលក់បានក្នុងតម្លៃកប់ពពកមិនខានទេ និយាយបែបនេះហើយនិគមក៏បានយកបេះដូងនោះត្រឡប់ទៅវិញហាក់បីដូចជាមិនដឹងរឿងអ្វីឡើយចំណែកពូសែមនិងមីងបុប្ផាពិតជាឆ្ងល់ក្នុងចិត្តណាស់ព្រោះគាត់មិនបានឃើញកូនស្រីវិលមកវិញជាមួយនឹងនិគមទេកូនប្រសាឯណាកូនស្រីពុកណៃណាពុកជួយផងអូនម៉ាលីត្រូវខ្លាចខំសម្លាប់បាត់ទៅហើយនៅមាត់ជ្រោះឯណោថាម៉េចពុកវាទៅរកកូនទៅឆាប់ឡើងតោះម៉ែវាព្រោះតែបារម្ភព្រោះតែមិនដឹងមីងបុប្ផារត់យ៉ាងលឿនសំដៅទៅកាន់មាត់ជ្រោះដើម្បីទៅរកកូនស្រីជាទីស្រឡាញ់របស់ខ្លួនលុះទៅដល់មាត់ជ្រោះនិគមក៏និយាយថាពុទ្ធោកូនស្រីពុកសុំទោសដែលពុកមិនអាចជួយកូនបានកូនពិតជាអាយុខ្លីណាស់កូនប្រសាហេតុអីក៏មិនជួយកូនស្រីរបស់ពុកផងខ្ញុំមិននឹងជួយទៅព្រោះខ្ញុំនេះហើយជាអ្នកសម្លាប់នាងហើយអ្នកទាំងពីរក៏ត្រូវតែងាប់ដែរកូននិយាយស្អីនឹងនេះតើមានន័យថាម៉េចទៅមានន័យថាខ្ញុំនឹងសម្លាប់ពូនិងមីងដើម្បីយកទ្រព្យសម្បត្តិព្រមទាំងយកផ្ទាល់ប្រាក់តែម្នាក់ឯងនោះអីតើឯងជាស្អីមិនក៏ធ្វើបែបនេះអាមនុស្សគំរោះមានន័យថាឯងគឺជាចោរលូបលន់ឈ្មួញគ្មានគេខ្មាស់មែនទេត្រូវហើយពួកលោកក៏ជាមនុស្សលូបលន់ដែរនេះសមហើយដែលពួកលោកត្រូវស្លាប់នៅទីនេះនោះវាសមណាស់កាលដែលពួកឯងធ្វើបាបគ្រួសារយើងនោះអីមានន័យថាម៉េចទៅតើឯងធ្លាប់ស្គាល់យើងពីមុនមកមែនទេមែនហើយខ្ញុំត្រូវបានពួកបោកប្រាស់និងសម្លាប់ទាំងគ្រួសារកាលពី20ឆ្នាំមុនឥឡូវនេះខ្ញុំមកទាបបំណុលវិញហើយសូមអ្នកទាំង3ស្លាប់ទៅក្នុងពេលតែមួយនេះចុះនិយាយហើយនិគមមិនបងអង្គយូរក៏បានបំរុងនិងសម្លាប់ពូសែមនិងមីងបុប្ផាប៉ុន្តែ
សំណាងល្អសុគន្ធនិងមេភូមិក៏បានមកដល់ឈប់សិនលោកមិនអាចសម្លាប់មនុស្សបានទេមែនហើយយើងបានដឹងរឿងពួកឯងអស់ហើយពួកឯងគឺជាឃាតករនិងជាចៅលួចវត្ថុបុរាណមិនក៏មានគេដឹងបានបែបនេះ អាគុណក្រែងឯងជាមនុស្សល្ងងមែនទេតើឯងអាចដឹងរឿងនេះដោយរបៀបណាទៅហ៎ សគុណគេមិនមែនជាមនុស្សល្ងងក៏មិនមែនភ្លឺមិនមែនល្ងីល្ងើមិនគ្រប់ទឹកដែរគេគ្រាន់តែចង់មកបំរើដើម្បីស៊ើបពីដំណឹងចោលតែប៉ុណ្ណោះមានន័យថាឯងសង្ស័យយើងតាំងពីដំបូងមែនទេមែនហើយគឺខ្ញុំបានសង្ស័យលោកតាំងពីយូរមកហើយគ្រាន់តែខ្ញុំគ្មានភស្តុតាងប៉ុណ្ណោះសគុណគេឆ្លាតណាស់គេសម្ដែងធ្វើជាល្ងងដើម្បីស៊ើបពីរឿងនេះគេមិនបានលបដោយពួកអ្នកឯងគិតទេប៉ុន្តែពេលនេះខ្ញុំក៏ចាញ់បោកគេដែរសូមលោកចាប់ប្រុសម្នាក់នេះទៅដាក់ទោសភ្លាមទៅលោកមេភូមិអត់ទេឲ្យតែហ៊ានចូលមកយើងនឹងសម្លាប់ទាំងអស់ប៉ុន្តែលោករត់មិនរួចទេនៅទីនេះមានកងសន្តិសុខព័ទ្ធអស់ទៅហើយពួកលោកម្នាក់ក៏មិនអាចរួចខ្លួនបានដែរអូសគុណក្មួយជួយផងទៅក្មួយហើយឲ្យមីងសុំទោសណា ពូពិតជាល្ងងណាស់មើលមិនដឹងថាក្មួយគឺជាបរិសុទ្ធពូកែហ៊ានលះបង់ចំពោះភូមិសោះបានហើយឥឡូវអ្នកភូមិបានដឹងរឿងអស់ហើយឆាប់ទៅសាលាក្តីភ្លាមក្នុងពេលនោះនិគមនិងគ្រួសារពូសែមត្រូវបានសន្តិសុខនាំយកទៅសាលាក្តីដើម្បីដាក់គុកទាំងអស់ហើយភូមិក៏លែងមានអ្នកលួចវត្ថុបុរាណនិងលែងមានអ្នកលួចធ្វើរឿងខុសឆ្គងទៀតហើយសគុណគឺជាបរិសុទ្ធល្អម្នាក់ដូច្នេះខ្ញុំសូមប្រកាសផងដែរខ្ញុំនឹងផ្ទេរតំណែងមេភូមិឲ្យទៅសគុណហើយខ្ញុំមិននឹកស្មានថាសគុណឆ្លាតដល់ថ្នាក់នេះសោះគ្រប់គ្នាគិតថាគាត់គឺជាមនុស្សល្ងងនិយាយស្ដីឡប់លីលើអត់ដឹងខ្យល់អីតែធៀបពិតណាគាត់ជាមនុស្សឆ្លាតលើសគេឯងតែម្ដងហើយមែនហើយឥឡូវដល់ពេលដែលសគុណត្រូវគ្រប់គ្រងឃុំជំនួសខ្ញុំហើយខ្ញុំសូមលើកតំណែងនេះឲ្យទៅសគុណបងសគុណសូមចូលរួមអបអរផងណាបងអរគុណណាស់និស័យសគុណនៅតែស្រឡាញ់ក្មួយប៉ុន្តែព្រោះតែគេចង់ជួយភូមិទើបគេកុហកក្មួយសូមក្មួយកុំខឹងនឹងគេអីណាចាស់លពូខ្ញុំយល់ហើយ បើសិនជាអូនយល់ហើយតើអូនអាចរៀបការជាមួយនឹងបងបានទេ ចាបងសគុណអូនពិតជាយល់ព្រមរៀបការជាមួយបងហើយ បងអរគុណណាស់ដែលអូនជាមនុស្សស្រីម្នាក់យល់ការនិងចេះអធិស្ឋានបែបនេះបងពិតជាមានសំណាងណាស់ដែលបានអូនធ្វើជាប្រពន្ធអូនក៏អរគុណបងដែរដែលមានបងជាប្តីចាប់ពីពេលនោះមកគ្រប់គ្នាដែលសាងអំពើអាក្រក់ក៏បានទទួលទោសហើយភូមិក៏ត្រូវបានដឹកនាំដោយសគុណរីកចម្រើនរហូតទៅផងដែរ